អ្នកបើកបរកោយន្តម្នាក់បានរងរបួសធ្ងន់គ្រាដែលរថយន្តសាំយ៉ុងមួយគ្រឿងបុកពីក្រោយយ៉ាងពេញទំហឹងខេត្តកាននេះបានកើតឡើងកាលពីថ្ងៃទី7ខែតុលាម្សិលមិញនៅតាមបណ្ដោយផ្លូវជាតិលេខ 7A ត្រង់ចំណុចគីឡូម៉ែត្រលេខ9ស្ថិតក្នុងភូមិគីឡូ8សង្កាត់សាមគ្គីក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងនគរបាលមូលដ្ឋានបានឲ្យដឹងថារថយន្តបង្កហេតុជារថយន្តតាក់ស៊ីម៉ាកសាំយ៉ុង15កៅអីពណ៌សពាក់ស្លាកលេខភ្នំពេញ 2Q1940 និងមានម្ចាស់ឈ្មោះម៉ៅចំណែកជនរងគ្រោះមានឈ្មោះលីឡុងភេទប្រុសអាយុ17ឆ្នាំរស់នៅភូមិខំផាន់សង្កាត់សាមគ្គីក្រុងស្ទឹងត្រែងប្រភពបានឲ្យដឹងថាដោយសារតែរថយន្តនោះបើកលឿនក៏បានបុកកោយន្តដែលបើកបរស្របទៅគ្នាធ្លាក់ចូលប្រឡាយភ្លាមភ្លាមអ្នកបើកបរកយន្តដែលរងរបួសត្រូវបានគេបញ្ជូនទៅកាន់មន្ទីរពេទ្យរីឯយានយន្តទាំងពីរគ្រឿងត្រូវបានសមត្ថកិច្ចរក្សាទុកដើម្បីរងចាំធ្វើការដោះស្រាយបើទោះបីជាម្ចាស់រថយន្តសុំធ្វើការធានានិងចេញសហយព្យាបាលនិងជួសជុលទាំងស្រុងក្តី។